ន្តទៅនឹងសោកដាស់ទានកម្មលើកដល់សហគមន៍ក្រុមចៅក្រមហ្នឹងមិនសូវចាំមកអីបេតសេះបោះបរិយអញ្ញាហ្នឹងបាននេះតាពូអលោកទាំងអស់សត្វតែជាបញ្ញវន្តហើយប្រកថាបញ្ញវន្តសរីបញ្ញវតីឬបញ្ញវន្តីណាអ្នកមានចំណេះវិជ្ជាក្នុងអាជីវកម្មកិច្ចក្នុងចៅក្រមហ្នឹងចៅក្រមគឺជាអ្នករងយុត្តិធម៌ឲ្យមនុស្សនៅលើសង្គមនៅវិស័យណាណាបងសំបីតពុទ្ធសាសនាក៏មានប្រពន្ធលោកតែងតាំងឲ្យមានចៅក្រមសម្រាប់វិនិច្ឆ័យទោសចំនួនកើតឡើងនៅក្នុងសង្គមសង្ឃកាយតេតេបពុទ្ធសាសនាប្រពន្ធលោកហាមដាច់បើសោះមានទំនាស់ឆ្លោះត្រតែនេះមិនឲ្យលោកគ្រូធ្វើវិនិច្ឆ័យអូចៅក្រមកាត់ក្តីទៅហាមដាច់ពីព្រោះព្រះអង្គជ្រាបថាគ្រូនឹងសោះតើឲ្យលោកគ្រូធ្វើវិនិច្ឆ័យធោះចៅក្រមគេប្រកាសជាលំអៀងណាស់ប្រកាសជាជួយសាសឯងត្រូវខុសមិនក៏ជួយដែរដើម្បីឲ្យរួចប្រពន្ធហាមដាច់តែទាំងអស់គ្នាគិតមើលបញ្ញារបស់ប្រពន្ធណាកូនសាសក៏ក្តីហាមអត់ឲ្យលោកគ្រូទៅធ្វើជាអ្នករងយុត្តិធម៌ឲ្យទេអីលើកឧទាហរណ៍មួយក្នុងពុទ្ធសាសនាគឺរោគពិសច្ចធម៌សច្ចធម៌គឺពិតប្រកបយុត្តិធម៌គឺបុគ្គលណាមួយដែលល្អនិងមិនល្អត្រូវរោគឲ្យគ្នាសម្រាប់សង្គមមនុស្សនឹងបានថាអស់លោកជាបុគ្គលដែលប្រសើរណាស់ណាវិជ្ជាជីវៈហ្នឹងណារោគយុត្តិធម៌ឲ្យមនុស្សព្រោះនៅលើសកលលោកនេះមនុស្សអត់ល្អទេព្រោះមនុស្សវាមានកិលេសវាមូលវាកាច់គ្នាជីកចឹងនេះអូសពបាទប្រៃអ្នកដែលរស់សក្តីត្រឹមត្រូវអោយមានតែក្រុមចៅក្រមដល់អាការនឹងឯងដល់បានឯងជាអ្នករយុទ្ធិធ្វើអោយនៅលើប្រព្រឹត្តជាចេស្តាប្របត្តិជាចេស្តាលោកអោយពូបណ្ឌិតរៀបចំជាច្បាប់ដើម្បីរយុទ្ធិធ្វើអោយអ្នកដែលកើតចំនួនហ្នឹងពូចៅក្រមរៀបច្បាប់អោយ4យ៉ាងសម្រាប់លបបិចដែលរយុទ្ធិធ្វើអោយហ្នឹងពាក្យបាលីថាមន្ដលេនសេនបតមន្ដកតស្អីហឡូដូចលបិចចៅក្រមដែលរោបសេចក្តីយុត្តិធម៌មន្ដលេនគឺទឹកហូរយើងមើលទឹកស្ទឹងទឹកទន្លេវាហូរស្មើតំណើអត់លឿនទេប៉ុណ្ណាគឺប៉ុណ្ណាស្មើទេចៅក្រមត្រូវសាកសួរភាគីទាំងពីរដែលលំដាប់ស្មើយ៉ាងអីចឹងបើសួរទៅវាបានសម្រេចផលប្រយោជន៍រោបយុត្តិធម៌ឃើញក្នុងរឿងហ្នឹងក៏ឈប់ទៅបាត់ថារោមันឃើញតែប្រើរបិចមួយទៀតកាសេនបតសេនបតហ្នឹងគឺនិយាយពីសត្វស្ទៀងសត្វខ្លែងដែលវាចាប់សត្វធម្មតាសត្វខ្លែងស្ទៀងដែលវាចាប់សត្វតែធ្វើជាមហោបចំណីឲ្យដូចជាចាប់កូនមិនសត្វកង្កែបជាដើមវាមិនដែលឃើញវាស្ទុះមកចាប់តែម្ដងវាហើរក្រឡឹងមូលមកពីលើឆ្វែលចាំមើលតើដល់ឃើញច្បាស់ប្រកបជាស្ដែងហើយបានសម្របខ្លួនធ្លាក់មកចាប់ពុតឆក់ឡើងទៅអានេះលបិចទី2លបិចទី3មន្ដកតឲ្យមើលដំណើរសត្វកង្កែបវាលោតកង្កែបវាមិនដែលលោតទៅកាន់ទីណាធ្វើដំណើរទៅកាន់ណាលោតពុបៗទៅតែដល់ទិសដៅទេលោតអង្គប្រាប់ទៅវាឈប់ម្ដងហើយបានលោតពុបៗទៅទៀតអញ្ចឹងយ៉ាងណាមិញយើងសួរយ៉ាឲ្យសួរក៏មិនសួរសួរឈប់សម្រាកម្ដងទៅចាក់ចិត្តទៅហើយបើយើងសួរទៅបានសេចក្តីនៃនឹងរោគឃើញដើមហេតុខុសត្រូវពីអញ្ចឹងពីណាមកក៏ឈប់ទៅបរំឈប់ប្រើល្បិចមួយទៀតសៃហឡូសៃហឡូដោយប្រើសម្រេចរេកសៃធម្មតាសត្វសៃហតោនៅលយងនៅក្នុងច្បាប់និយាយថាមុននឹងវាទៅចាប់សត្វអីមួយមកធ្វើជាអាហារវាត្រូវស្រែកគំរាមដោយសំឡេងហ្នឹងសត្វទាំងឡាយឮសំឡេងរបស់ទៀតទៅគឺបាក់ស្មារតីស
សន្លប់បានបោកសុទ្ធចាប់អានឹងល្បិចចៅក្រម4ដែលពួកអ្នកប្រាជ្ញបណ្ឌិតនឹងដែលព្រះបាទជាចេស្តាព្រះអង្គឲ្យនិពន្ធជាច្បាប់ដើម្បីឲ្យចៅក្រមរងយុតិធឲ្យគូក្តីនៅឃើញអានឹងចាទៅអានឹងល្បិចច្បាប់មួយហើយពេលមួយទៀតកុំឲ្យលំអៀងកតិកុំឲ្យមានអកតិ4លំអៀងកតិ4ហ្នឹងគឺភិយាកតិគឺសេចក្តីភ័យអកតិ4ហ្នឹងលំអៀងប្រុសលំអៀងអាសម័នលំអៀងប្រុសស្អប់លំអៀងប្រុសស្រឡាញ់លំអៀងប្រុសខ្លាចលំអៀងប្រុសខ្លួនឯងល្ងង់អានឹងអត់ឲ្យលំអៀងតែធ្វើម៉េចឲ្យត្រង់រោសច្ចៈធ្វើឲ្យមនុស្សអត់មានលំអៀងទៅលើអីទេតាំងខ្លួនជាអ្នករោសច្ចៈធ្វើឲ្យមនុស្សលោកប្រមុខនឹងជាអកតិ4ជាផតនេះម្យ៉ាងទៀតបុរាណលោកបានបណ្ឌិតបុរាណលោកលើកជាច្បាប់សម្រាប់ដាស់តឿនពូជចៅក្រមដើម្បីឲ្យប្រព្រឹត្តទៅតាមធ្វើហ្នឹងកុំឲ្យលំអៀងគឺពូមេធាវីហ្នឹងអ្នកដែលរងយុត្តិធម៌ឲ្យភាគីនេះពោះជីវិតមនុស្សមនុស្សដែលធ្លាប់កើតបញ្ហានេះចង់បានយុត្តិធម៌ជាងកាលមនុស្សអយុត្តិធម៌ទៅទៅជាអ្នកឈ្នះតែវាគ្នាអ្នកដែលចាប់ទៅចាញ់បុរាណថាដាស់ទានរីអ្នកស្មារក្តីប្រយ័ត្នកុំបីកាន់ក្តីខុសច្បាប់ព្រោះធ្លាប់មានរឿងពីព្រេងមកស្រាប់កាន់ក្តីខុសច្បាប់បានបាបក្រាស់ក្រៃច្បាប់ដ៏បវរប្រាប់យុត្តិធម៌តែមិនត្រូវប្រពៃអ្នកកាន់ក្តីគេកុំកែបំភ្លៃឲ្យហួសវិស័យនៃមេត្រាច្បាប់ដាស់តឿនចឹងព្រោះយើងជាទេវតាមនុស្សមនុស្សទេវតាមានសច្ចៈធម៌រោគសេចក្តីខុសត្រូវឲ្យមនុស្សលោកនៅក្នុងពិភពលោកគឺគ្នាពឹងមកលើយើងហើយបើសិនយើងលំអៀងណាជឿនការថាអ្នកកំហុសនឹងមកតិតោមយើងដើម្បីធ្វើម៉េចបានឈ្នះដើម្បីជូនរង្វាន់លាភសក្ការៈបើអញ្ចឹងជីវិតរបស់យើងអត់មានន័យអីទេមានន័យអីទេមិនសមជារៀងចាព្រះសាសនាលោកថារបរអាជីវកម្មដែលបានរកបានប្រាក់ហើយបានប៉ុនទៀតគឺពេទ្យនឹងមួយចៅក្រមមួយពេទ្យជាបារោអីគេបានតម្លៃកម្រៃជាជីវិតតែបានប៉ុនទៀតដែលសាមានមេត្តាករណាធ្វើទៅលើអ្នកជំងឺហ្នឹងអាណិតគ្នាគ្នាឈឺចុកចាប់ស្រែកធ្ងោស្រែកយំនឹងមានចិត្តទាំងចង់ឲ្យបានជាសះស្បើយស្រាក់ស្រាលសុយានទីរោគាហ្នឹងថាមេត្តាធ្វើហ្នឹងបានប៉ុនគេថារបរហ្នឹងបានប៉ុនហើយបានប្រាប់ទៀតពុទ្ធសម្ដែងព្រះសម្មាសម្ពុទ្ធសម្ដែងថាណដ្ឋិភិធិសមារយោនៅលើលោកនេះគ្មានសត្រូវអ្វីដែលកាចស្មើនឹងជំងឺនឹងទេអាជំងឺនឹងកាចក៏អស់ចាអណ្ដាតអសោមនឹងបុកវាបែកវាធំវាត្រាកស្រេចយោយាយយ៉ាងនេះណាបុត្រថានឹងជំងឺធំសត្រូវខ្លាំងណាស់បើអញ្ចឹងលោកពេទ្យនឹងបញ្ជាក់និតជួយដោះស្រាយបញ្ហាជំងឺរោគគេឲ្យជាសះស្បើយទៅមានបានសេចក្តីសុខប្រយោជន៍បានបនផ្ដោះសេចក្តីសុខនេះលោកបញ្ញល់ណាណាបានបនហើយបានប្រាក់ទៀតណាបានទេកុំយកតែប្រាក់អត់យកបនណាណាបានទេហើយកុំយកតែប្រាក់ថាបនក៏យកប្រាក់ក៏យក
ចាំទៅចៅក្រមក៏ដូចគ្នាដែរបើរយុទ្ធទេឲ្យគ្នាចឹងការគ្នាម្ចាស់ត្រឹមសោះវាទៅជាចាស់និយាយវិញអាចោតឲ្យមកប្លន់ទៅជាឈ្នះដោយសារណាសាចៅក្រមហ្នឹងឯងអាត្មាសុំសុំឲ្យលោកទាំងអស់ធ្វើមកជាបុគ្គលដ៏ប្រសើរបំផុតជាទេវតារបស់មនុស្សតាមបានណែឯទេវតារបស់មនុស្សបើលោករស់សច្ចៈធ្វើឲ្យភាគីនឹងទីបានគឺសង្គមយើងស្អាតបន់លោកក៏បានបន់ដែរតាមបានទេរស់សេចក្តីពេកសច្ចៈធ្វើហ្នឹងនេះសំសំប្រដំបបណ្ណាបងព្រោះមនុស្សដែលមានបញ្ហាចំនួនច្រើនប្រកែកគឺនឹងណែរយុទ្ធធ្វើឲ្យបងចាំបានតែធ្វើម៉េចយកប្រាក់ផងយកបន់ផងកុំយកតែប្រាក់តាមបានទេយកតែប្រាក់ក៏យកក៏យកតែយកតែប្រាក់អត់រួចខ្លួនទេណាតើប្រាប់អីបងថាណាអ្នកកាន់ក្តីគេនឹងមេធាវីហ្នឹងត្រូវឲ្យមានយុត្តិធម៌ក្នុងហ្នឹងរោសច្ចៈព្រោះមនុស្សគ្នាពឹងលើយើងហើយជាទេវតាដូចជាទេវតាមួយដល់ស្ដីសពអោយរីដែលអាត្មាបានជំរាបហើយអស់លោកទាំងអស់ក៏ដឹងដែរឥឡូវកំពុងប្រទេសយើងកំពុងតែផ្លាស់ប្ដូរប្រែប្រួលប្រព័ន្ធនៃអ្នកដឹកនាំមិនដែរសម្រាប់ថ្ងៃនេះសត្វតែប៉ះប៉ះគ្នាខុសគ្នាទាំងអស់ហ៎ហើយសត្វតែជាបញ្ញវន្តទៀតមានសមត្ថភាពគ្រប់ដឹងគ្រប់យល់អីបានយ៉ាងទាំងមិនសង្គ្រោះប្រទេសជាតិរបស់ពលយើងធ្វើរោសក្តីត្រឹមត្រូវល្អដល់ផ្ដល់សក្តីដល់ប្រជាពលរដ្ឋរបស់ពលយើងរួមអស់គ្នាប្រទេសកម្ពុជាកាន់ពុទ្ធសាសនាព្រះមហាក្សត្រលោកបានលើកពុទ្ធសាសនាជាសាសនារបស់រដ្ឋកម្ពុជានៅក្នុងច្បាប់កម្ពុជាប្រទេសដទៃនានាទៀតអត់មានទេថៃក្តីឡាវក្តីម៉ាឡេស៊ីមីយ៉ាន់ម៉ាក្តីស្រីលង្កាអត់មានទេអត់មានយើងច្បាប់កម្ពុជាទេតែប្រទេសកម្ពុជានៅលើដាក់ជាច្បាប់កម្ពុជាគឺពុទ្ធចក្រនិងអាណាចក្រដោយសារព្រះមហាក្សត្រលោកសិក្សាពុទ្ធសាសនាឃើញមានសិលវិទ្យាល្អត្រឹមត្រូវទាំងផ្នែកអប់រំមនុស្សវិជាបរិបទមានសិលវិទ្យាល្អស្ងប់ស្ងាត់យកឲ្យមនុស្សចេះជួយសង្គ្រោះគ្នាហ្នឹងណាឃើញដល់បានលើកច្បាប់មកដាក់ជាកម្ពូលជាក្នុងកម្ពូលបែបទេថាពុទ្ធសាសនាជាសាសនារបស់រដ្ឋគឺឲ្យវិជាបរិបទហ្នឹងគោរពបដិបត្តិតាមពុទ្ធសាសនាដោយមានព្រះសង្ឃបានថាពុទ្ធចក្រអាណាចក្រអាណាចក្រមាននាយករដ្ឋមន្ត្រីជាប្រមុខពុទ្ធចក្រមានសម្ដេចព្រះសង្ឃរាជជាប្រធានហើយក្នុងឋានានុក្រមនេះអាណាចក្រក៏ដូចព្រះសង្ឃដែរពេលខាងព្រះសង្ឃព្រះរាជាគណៈសម្ដេចសង្ឃនាយកនៅនឹងរដ្ឋមន្ត្រីឋានៈស្មើគ្នាអរុយព្រះរាជាគណៈឋានៈឯងស្មើនឹងអាណាចក្រនោះទេសរដ្ឋមន្ត្រីអរុយបន្ទាប់មកឋានៈតូអត្រៃឋានៈចត្វាទាំង3ឋានៈស្មើនឹងគណៈរដ្ឋមន្ត្រីអូនចាមកទាំងអស់ចាស្មើនឹងរដ្ឋលេខាធិការអនុរដ្ឋលេខាធិការឲ្យទាំងអស់ធៀបទៅគ្នាដូចជួយកិច្ចការខាងសាសនាដឹងអាណាចក្រប្រសំអប់រំវិជាបរិបទដោយសិលធម៌ពុទ្ធសាសនាអាណាចក្ររដ្ឋភិបាលអប់រំវិជាបរិបទបណ្ដុះបណ្ដាលឲ្យអាវិជ្ជាជំនាញឲ្យសពបែបសពយ៉ាងដល់វិជាបរិបទនឹងការពារសន្តិសុខសពសាមពីមនុស្សដែលមិនល្អហ្នឹងមនុស្សដែលមិនគួរយកសិលធម៌ពុទ្ធសាសនាហ្នឹងបានដោយប្រសងរៀនទៅវាត្រូវរត់ហ្នឹងត្រូវរត់តាមពិបាលគៀបសកតដល់ទីទៅមិនឲ្យវាស្ងប់ទៅល្អជាទីតែយើងមិនដែលនឹករលឹកយល់ពុទ្ធសាសនាបានយកពុទ្ធសាសនាទៅអប់រំទេ
សាលាបឋមសិក្សានេះអមកម្ពុជាមានសាលាវត្តបូនេះមួយទេសាលាបូមួយដែលបានបើកទ្វារឲ្យព្រះសង្ឃពុទ្ធសាសនាចូលទៅអប់រំបរិស័ទអស់សានតាំងពីឆ្នាំ94 95ណាបងប្អូនកាប់បងប្អូនព្រះសង្ឃចូលមកទឹកចូលណាថ្ងៃឲ្យទៅពង្រៀនអប់រំសិលធម៌ពុទ្ធសាសនាសពបែបយ៉ាងទៅអញ្ចឹងសាសនឹងមានចរិយាកាយវិការល្អសភាពវិជ្ជាចេះសោតធ្វើសកលសែល5សែលអីទាំងអស់អញ្ចឹងផ្សំនឹងនាយកសាលានឹងគេឈ្លោះយ៉ាងពីមកគេសាលាគេខំយកចិត្តទុកដាក់អប់រំទៅបានមានកិត្តិយសល្បីដល់ស្រុកថៃស្រុកអីក៏ល្បីថាសាលាបឋមសិក្សាវត្តបូលល្អណាស់មានវិន័យជាគ្រូល្បីអីសាមមានពុទ្ធប្រសង្ឃចូលទៅអប់រំរួចតែអាត្មាយកសែល5នឹងមនុស្សណាទៀងទៅទាំង5ហាមមិនអោយសន្លប់មិនអោយលួចមិនអោយបៀតបៀនប្តីប្រពន្ធគេមិនអោយកុហកគេមិនអោយផឹកស្រាសំបានមកតាអំពើសត្វតប៉ះពាល់ទៅលើសេចក្តីសុខជីវិតជំនវិញខ្លួនហើយអានេះសេចក្តីអក្រផ្ដោតអានឹងហើយសិទ្ធិមនុស្សប៉ះពាល់ហ្នឹងវិសិទ្ធិមនុស្សហ្នឹងបើមនុស្សមានសិល5មានអោយគោរពសិទ្ធិមនុស្សអោយចេះតប៉ះពាល់ក្រុមបើសិល5ជាសិទ្ធិរបស់មនុស្សអ្នកណាដែលមានសិល5អ្នកគោរពសិទ្ធិមនុស្សអ្នកណាអត់គឺប៉ះពាល់សិទ្ធិមនុស្សហើយមិនមែនអោយទេវតានឹងមកគោរពសិទ្ធិមនុស្សជំនួសមនុស្សទេអត់ទេមានតែមនុស្សទេអានឹងសំជាប្រៀបចាឥឡូវប៉ុណ្ណឹងចឹងណាពេលប៉ុណ្ណឹងចាចំណាយពេលមកខាងមុនចម្រើនព្រះបរិត្តនឹងក៏បានអធិប្បាយពន្យល់ដល់ច្រើនហើយចប់ព្រះបរិត្តទៅក៏ពន្យល់បន្ថែមទៅទៀតសម្បីឲ្យបានច្បាស់លាស់អស់ហ្នឹងអាណាតយោនាមមកបានមកជូនមួយមួយមកស្រាប់ណាណាតែអសម្អនណាតយោនាមមកបានមកជូនមួយមួយមានកិច្ចការអីទៀតធំដែរចើដល់បានទេហ៎បើកាត់ក្តីមិនកើតទេមហាអាត្មាទៅជួយហ៎អាត្មាទេអាញ់និយាយលេងតែអាត្មាមិនទៅជួយនិយាយសម្បាប់ដល់កាលណាអោយអាវត្តដាស់ទឿនទូនមានព្រះបដាដល់បានហើយអរិយមញ្ញាទីផ្លេចនិយាយប្រចាំក្រោយយើងនឹងអ្នកប្រាជ្ញប្រឌិតថាជាមិត្តរួមគ្នា3យ៉ាងរួមជាតិរួមសាសន៍រួមទុក្ខមកទឹកដីកម្ពុជានេះខ្សែស្រឡាយតុងសក់តែមួយទេតែយើងអត់បញ្ញាសមានតែអ្នកកន្តីតតែទៀតណាខ្មែរគេទាំងណាបើយូរមនុស្សកំណើតយ៉ាងនោះអូចេះតារីនៅពេញទឹកដីកម្ពុជាតែឈាមខ្មែរទាំងអស់ណាអោយខាងអ្នកពិនិត្យមើលឈាមតែគេយកឈាមទៅមើលទៅបងឈាមខ្មែរទាំងអស់តែគ្នាអានឹងរួមជាតិឯណារបស់ផងយើងមកនៅ25ខែក្រុងគឺខ្មែរទាំងអស់គ្នាដល់បានទេហើយតើរាប់អានអ្នកទៅវិញទៅមកស្រឡាញ់តែពូជពងញាតិបងសាយយ៉ាងកាន់តែយូរទៅវាឆ្ងាយទៅវាអត់ស្គាល់គ្នាទេបានយើងស្គាល់គ្នាត្រឹមតែ7ជួរទេលើយើង3ក្រោមយើង3យើងមួយកណ្ដាលតែផុតនោះអត់ស្គាល់គ្នាទេអានេះផុតស្គាល់គ្នាហើយប៉ិនតែនៅតែឈាមជឿជាមួយគ្នាហ្នឹងហើយណានឹងរួមខ្មែរដូចគ្នាកម្ពុជាបុតដូចគ្នាខេមរៈបុតដូចគ្នាតែមួយទាំងអស់គ្នាមិនសាងប្រាសាទអង្គរវត្តនៈសិមរៀទេខ្មែរមកកម្ពុជាសាងទាំងអស់ពីជាដូនជាតាជាលាមអានឹងរូបដៃធ្វើទាំងអស់គ្នាហើយយើងទទួលដល់បេតិកភណ្ឌជាតិរបស់យើងបើថ្ងៃរដ្ឋាភិបាលលោកដាក់ទៅជាបេតិកភណ្ឌសម្បត្តិមនុស្សជាតិឲ្យវាទៅលំទៅលាយទៀតអញ្ចឹងព្រោះរបស់វាកម្ររវាគ្មានពីរទេមានតែមួយប៉ុណ្ណឹងឯងទាំងអាត្មាក៏នៅធ្វើប្រាសាទអីគេមិនកាន់ខំសោះអាកំពេកកំពុកអានេះសាររាប់រយឆ្នាំហើយឯបុរាណបើតោះឯងមើលកត់មានអីមានក្លោកពីកំបែកកំបាក់ទុកគេមរតកណាអាត្មាទុកឲ្យអ្នកទាំងអស់គ្នាហ្នឹងអាត្មាងាប់ទៅរៃយកទៅមិនរួចទេទុកឲ្យទាំងអស់គ្នាហ្នឹងបំណងនឹងសាងជាសារៈមន្ទីរមួយទុកឲ្យទីផងដាក់តម្កល់របស់នេះឲ្យអនុបាលអស់គ្នាជាញាតិសារៈនេះសំឲ្យទទួលស្គាល់តែយើងរួមជា
ពេលរំសាសគឺកាន់ពុទ្ធសាសនាដូចគ្នាត្រូវយកធម៌របស់ពុទ្ធទៅសិក្សាសម្រាប់ជីវិតយើងរួមទុកគឺកោចាស់ស៊ីស្រាប់ដូចគ្នា3នេះដូចគ្នាស្មើគ្នាទេអ្នកអស់ដូច្នេះត្រូវស្រឡាញ់គ្នាមានមេត្តាករុណាមានវិសាសៈស្រាត់ស្នាដល់គ្នានឹងគ្នាតាមបានទេហើយរាប់អានគ្នានៅក្នុងភ្នំពេញណាក៏រាប់អានអ្នកសិមរៀងផងតាមបានទេហើយរាប់អានអាត្មាមួយផងដែរអ្នកអាត្មាក៏រឿងនេះរត់ទៅពឹងហើយណាបងទៅអរយទេទៅអោយអូញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់បងដែលអញ្ជើញមកពីអើទីបើច្បាប់អំពើភ្នំពេញច្បាប់អំពើទីណាទៀតកោះនរាកោះនរាទួលសកែបងរូបរួមដំណើរជាមួយនឹងគ្នាមកកាន់ខេត្តសៀមរាបបានចូលមកដល់វត្តហិជបូហ្នឹងញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់មានសទ្ធាជ្រះថ្លាចំពោះពុទ្ធសាសនានោះបាននាំយកទេយ្យវត្ថុមកប្រគេនព្រះសង្ឃដែលគង់ចាំប្រមសានៅក្នុងវត្តហិជបូនេះក្នុងនោះដែរញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់បានជ្រះថ្លាធ្វើបទនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃបរតនត្រ័យដោយសេចក្តីគោរពបន្ទាប់មកទៀតមានពិធីសមាទាននៅព្រះត្រៃសរណគមនិងនិច្ចសិលជាបន្តទៅទៀតសូមញោមញាតិពុទ្ធបរិស័ទទាំងឡាយជ្រាបថាក្នុងពុទ្ធសាសនានឹងមានរតន3រតនទី1គឺព្រះពុទ្ធរតនៈទី2គឺព្រះធម្មរតនៈទី3គឺព្រះសង្ឃរតនៈរតនៈទាំង3នេះជាឫសជាគល់ជាមូលដ្ឋាននៃពុទ្ធសាសនាហ្នឹងសម្រាប់ពុទ្ធបរិស័ទឯជ្រះថ្លាក្នុងពុទ្ធសាសនាក៏3កាន់យងនៅបរតនៈត្រង់ត្រៃទាំង3ជាទីពឹងទីរលឹកដោយបាញ់បាញ់នេះញោមញាតសមាទាននិច្ចសិលតែមុននឹងសមាទាននិច្ចសិលហ្នឹងត្រូវសមាទាននៅត្រៃសរណគមនោះជាខាងដើមនឹងជាប្រភពនៃពុទ្ធសាសនាហ្នឹងព្រះពុទ្ធរតនៈនិងពុទ្ធជាមនុស្សដូចយើងដែរមែនអតិទេពមែនជាទេវតាព្រះឥន្ទ្រព្រហ្មឯតេជាមនុស្សដូចយើងតែពុទ្ធនឹងជាអ្នកប្រាជ្ញកំពូលអ្នកប្រាជ្ញមហាអ្នកប្រាជ្ញនៅលើផែនដីក្រមេនេះឥតមានបុគ្គលណាដែលមានបញ្ញាស្មើនឹងពុទ្ធបានទេពុទ្ធត្រង់ត្រាស់ដឹងធ្វើបានដោយសារបញ្ញាហ្នឹងឯងនឹងសំយោគញាតជ្រាបថាពុទ្ធរតនៈទី2ធម្មរតនៈធម្មរតនៈនេះជាពាក្យទូលមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធអស់រយៈកាល45ឆ្នាំគឺជាខណ្ឌមាន 84,000 ប្រធមខណ្ឌដែលមានចារតុកនៅក្នុងគម្ពីរព្រះត្រៃវិដកសប្តាហ៍នេះក៏មានព្រះផ្នែកព្រះវិន័យវិដកព្រះសូត្រវិដកព្រះអភិធម្មវិដកទាំង3ហ្នឹងឯងជាទូព្រះធម៌ដែលញោមញាតពុទ្ធបរិស័ទអ្នកជ្រះថ្លាក្នុងពុទ្ធសាសនាក៏បីសិក្សារៀនសូត្រនៅព្រះត្រៃវិដកទាំង3ហ្នឹងតែគេពោលថាសិលសមាធិបញ្ញាម្យ៉ាងយើងត្រូវសិក្សាអំពីសិលអំពីសមាធិអំពីបញ្ញានឹងជាទូប្រធមរតនៈទី3គឺប្រសង្ករតនៈប្រសង្ករតនៈហ្នឹងគឺមាន2ពួកពួកទី1ហៅអរិយសង្ឃអរិយសង្ឃគឺប្រសង្ឃសាវកដែលលោកបានកំចាត់កិលេសអស់ហើយអំពីខណ្ឌសន្តានរបស់ពលោកនោះកិលេសជាងក្រោតក្រៀតកំចាត់ដោយសិលកិលេសជាងកណ្ដាលកំចាត់ដោយសមាធិកិលេសជាងឥតកំចាត់ដោយបញ្ញា
នឹងអរិយសង្ឃលោកស្អាតបរិសុទ្ធអូគេលែងមិនមានទេបរិនិព្វានផុតអស់ហើយនៅតែព្រះសង្ឃបច្ចុប្បន្នក៏សម្មតិសង្ឃសម្មតិសង្ឃនេះជាប្រធិជននៅមានគេលែងពេញខ្លួនដូចតែញោមចឹងដែរមានរាគៈទោសៈមោហៈលោភៈឲ្យពេញតែខ្លួនដូចតែគ្នាហ្នឹងជានៅប្រធិជនហ្នឹងតែលោកជ្រះថ្លាក្នុងពុទ្ធសាសនានឿយណាយក្នុងភេទគិរិយវេទៅលោកចេញចាក់ភេទគិរិយវេទៅបុព្វបច្ចិត្តក្នុងពុទ្ធសាសនាហ្នឹងគេហៅសម្មតិសង្ឃសម្មតិសង្ឃសប្ដថ្ងៃនេះលោកសិក្សាសូត្ររៀននៅព្រះបរិយត្តិធម៌ដែលមានក្នុងគម្ពីរព្រះត្រៃបិដកលោកអប់រំកាយវាចាចិត្តរបស់លោកផងលោកក៏ឆ្លៀតឱកាសដើម្បីនឹងសម្ដែងនៅធ្វើអបដែលជាពុទ្ធវចនៈនោះជំរាបជូនដល់ញោមញាតិពុទ្ធបរិស័ទផងឲ្យស្គាល់ផ្លូវដើម្បីបដិបត្តិសប្ដថ្ងៃនេះគឺមានប្រសងជាសម្មតិបច្ចុប្បន្នសប្ដថ្ងៃព្រះសម្មាសម្ពុទ្ធបរិនិព្វានផុតទៅហើយមានតែរូបបដិមាស្នងសម្រាប់ព្រះធម៌នៅក្នុងគម្ពីរព្រះត្រៃបិដកមានតែព្រះសង្ឃទេដែលនៅមានរូបភាពប្រកបច្បាស់លាស់ពោលជាអ្នកថែរក្សាព្រះពុទ្ធសាសនាជាសក្ខីភាពជាស្ដែងដែលឲ្យញោមញាតិស្គាល់ជាអ្នកដែលថែរក្សាព្រះពុទ្ធសាសនាហ្នឹងហើយជាស្រែបុណ្យសម្រាប់ញោមញាតិប្រគេននៅបច្ច័យទាំងឡាយ4ហ្នឹងគឺមានចៃវរបិណ្ឌបាតសេនាសនៈហ្នឹងទីលានពេទ្យជាហ្នឹងអានេះក៏ស្រែបុណ្យញោមអសាប្រោះសត្វឯងនៅតែប្រសងទេដែលមានរូបប្រកាសជាស្ដែងហ្នឹងនេះសំបញ្ជាក់ថាពុទ្ធសាសនានេះរតនត្រ័យមាន3ណាពាក្យថារតនជាភាសាបាលីប្រែជាខ្មែរថាវត្ថុដែលធ្វើឲ្យទឹកចិត្តរបស់ញោមញាតិបរិស័ទនឹងបានសប្បាយរីករាយឲ្យជាផុតអំពីសេចក្តីទុក្ខសេចក្តីសោកក្តៅក្រហាយក្នុងចិត្តហ្នឹងគឺរតនត្រ័យហ្នឹងឯងមួយរតនៈនៅក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងណារាប់រយរាប់ពាន់រតនៈបើក្នុងសាសនាព្រាហ្មណ៍មានរតនៈ3ដូចយើងដែរទី1គឺព្រះឥសូរទី2គឺព្រះនរាយទី3គឺព្រះព្រហ្មតែរតនៈត្រៃក្នុងសាសនាព្រាហ្មណ៍នេះជាអតិទេពទាំងអស់ជាទេវតាទាំងអស់នៅលើឋានសួគ៌យើងអត់ដែលឃើញរូបទេវិរតនៈត្រៃក្នុងសាសនាព្រាហ្មណ៍អត់មានព្រះធម៌នៅក្នុងនោះទេមានតែអតិទេពទាំង3បរតនៈត្រៃក្នុងពុទ្ធសាសនាមានទ្រឹស្ដីគឺព្រះធម៌ណាជាផ្លូវសម្រាប់ឲ្យយើងបដិបត្តិខុសគ្នាចា៎វិរតនៈត្រៃខុសពីរតនៈត្រៃក្នុងសាសនាព្រាហ្មណ៍ក៏មានច្រើនបែបច្រើនយ៉ាងទៀតរាប់មិនអស់ដូចមានអិស័យតាបោះបារមីសច្ចំអីណាទេវតារុក្ខរៈអ្នកតាអីណាច្រើនសតរតនៈហើយក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកសម្ដែងតែរតនៈត្រៃដតីក្រៅអំពីពុទ្ធប្រទះប្រសងនេះជារតនៈត្រៃដែលមានផលប្រយោជន៍អីទេដោយរតនៈត្រៃក្នុងសាសនាព្រាហ្មណ៍គេថាបបរិស័ទចង់បានអីឲ្យសុំព្រះឥសូរព្រះនរាយព្រមទៅព្រះទាំង3នោះនឹងប្រទានអ្វីដែលញោមបរិស័ទចង់បានគេថាចឹងតែព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងឡើងលើលោកលោកមើលទៅពិធីក្នុងសាសនានោះក៏អត់មានផលមានតែហេតុមានហេតុយ៉ាងម៉េចតើបរិស័ទចង់បានឲ្យសុំឲ្យព្រះជួយប្រទានឲ្យហ្នឹងអានេះជាហេតុដែរប៉ុន្តែមិនដែលឃើញព្រះហ្នឹងកាន់យកអីមកឲ្យអ្នកដែលពឹងព្រះសុំព្រះអត់មានហ្នឹងក៏ផលមិនដែលឃើញផលមានតែហេតុ
ព្រះសម្មាសម្ពុទ្ធជាព្រះអង្គលោកលើកលែងចោលបដិសេធចោលមិនទទួលស្គាល់ទេវាមានតែហេតុអញ្ចឹងបើពុទ្ធសាសនានេះគឺមានហេតុមានផលព្រោះក្នុងព្រះធម៌ជាពាក្យទូលមានពេញប្រដៅរបស់ព្រះពុទ្ធយើងសិក្សាឃើញតែឃើញព្រះពុទ្ធបង្រៀនឲ្យមនុស្សធ្វើការទេឲ្យមនុស្សទីពឹងខ្លួនឯងទេអូកាយកម្មវិច័យកម្មមនុស្សកម្មឲ្យធ្វើការដោយកាយដោយវាចាដោយចិត្តព្រះពុទ្ធបង្រៀនឲ្យធ្វើការទេអានេះបានជារឿងដែលពិតប្រាកដមានហេតុមានផលច្បាស់លាស់ទៅជាមិនបានទេព្រោះជីវិតរបស់មនុស្សនៅលើផែនដីនេះអាចរស់បានព្រោះធ្វើការងារដោយកាយវាចាចិត្តទើបមានចំណេះមានវិជ្ជាមានបញ្ញាមានទ្រព្យមានសម្បត្តិអ្វីទាំងអស់នោះកើតពីការដែលធ្វើទាំងអស់តែជារឿងជាស្ដែងទៅជែកអត់បានទេបើខ្ញុំទៅជែកតែមិនបានដោយធ្វើការដោយវាការចាចិត្តឈប់ទៅនេះឈប់សាកមើលបាទតែចាំអត់ដែរវានេះជាពាក្យពេចន៍របស់ប្រពន្ធហើយព្រះសាសនានេះប្រពន្ធលោកអត់បានបង្រៀនដល់សពគេទេអត់ឲ្យដល់ទីពឹងឲ្យនារាជាសំជំនួយទេគេអត់មានទេដូចសំជំនួយវិពុអតិទេអត់ឲ្យប្រពន្ធអត់មានបង្រៀនទេប្រពន្ធបង្រៀនឲ្យធ្វើការទេតែប្រពន្ធបង្រៀនមនុស្សនោះឲ្យចេះជួយសង្គ្រោះគ្នាសម្រាប់មនុស្សនិងមនុស្សនោះឧទាហរណ៍លោកបង្រៀនមេដាវិតាឲ្យសង្គ្រោះកូនប្រុសស្រីដោយធ្វើ5យ៉ាងបង្រៀនកូនប្រុសស្រីឲ្យសង្គ្រោះម៉ែឪវិញដោយធ្វើ5យ៉ាងដែរបង្រៀនប្តីឲ្យសង្គ្រោះប្រពន្ធដោយធ្វើ5យ៉ាងបង្រៀនប្រពន្ធឲ្យសង្គ្រោះប្តីវិញធ្វើ5យ៉ាងបង្រៀនលោកគ្រូឲ្យសង្គ្រោះសាសសង្គ្រោះគ្រូឲ្យបព្វជិតឲ្យសង្គ្រោះបរិស័ទបរិស័ទសង្គ្រោះបព្វជិតវិញណានេះបួសវិញទៅមកអញ្ចឹងនេះសម្រាប់ពុទ្ធសាសនាលោកបង្រៀនឲ្យសង្គ្រោះនេះអញ្ចឹងទេជួយគ្នាទៅវិញទៅមកណាអីបើសាសនាយើងសុំមនុស្សដូចគ្នាបានខ្លះការជួយសង្គ្រោះខ្វះខាតយើងសុំមនុស្សដូចគ្នាបានខ្លះអូបើសមាធិទេអេសោនរីព្រមទេវតាអត់ទាំងអស់ណាឧទាហរណ៍ញោមស្លោទៅលោកខ្វះជីខ្វះក្រែងលែងបងស្លោហ្នឹងអត់ទៅផ្ទះក្បែរឃើញនិយាយហ្នឹងក៏មានលក្ខ្រៃមានជីមានដែរសុំនិយាយឲ្យខ្ញុំស្លោទៅខ្វះលក្ខ្រៃជីសុំលក្ខ្រៃជីខ្ញុំនិយាយមកបងស្លោបាននិយាយថាបេះទៅចៅយកទៅអានេះក៏សង្គ្រោះជួយនេះហើយតែបើសុំជីស្លាក់ក្រៃអរំលែងពីព្រះអេសូនរាយប្រកាសជាអត់អានឹងពុទ្ធសាសនាលោកនិយាយតែការដែលផ្ដល់ឲ្យឲ្យគ្នាជាកិរិយាដែលសង្គ្រោះជួយគ្នាទៅវិញទៅមកក្នុងសង្គមរបស់មនុស្សពុទ្ធសាសនាពុទ្ធបណ្ឌិតឲ្យជួយនេះព្រះសម្មាសម្ពុទ្ធលោកយកបតិទុកដាក់ក្នុងជីវិតរបស់មនុស្សព្រោះលោកឃើញថាជីវិតរបស់មនុស្សជួបនូវសេចក្តីទុក្ខវេទនាលំបាកនិងច្រើនប្រការច្រើនបែបណាស់ចឹងបានព្រះអង្គប្រាថ្នាដើម្បីត្រាស់ដឹងជាពុទ្ធនឹងសម្ដែងធ្វើប្រុសសត្វនឹងឲ្យបដិបត្តិឆ្លងរួចចេញពីទុក្ខនឹងធ្វើនេះសម្រាប់ឲ្យយើងបដិបត្តិយើងធ្វើតែខ្ញុំណាដោយនៅក្នុងអរិយមគ្គអថង្គិកមគ្គនេះយើងពិនិត្យទៅឃើញថាឲ្យយើងធ្វើការដោយកាយដោយវាចាចិត្តបញ្ញាយើងទាំងអស់សតកាននេះទាំងអស់ចង់ចេញចាក់ទុកទៅកាន់ព្រះនិព្វានបានក៏ត្រូវតែធ្វើការដែរអត់មានបន់ស្រន់បួងសួងអីសុំឲ្យប្រពន្ធនាំទៅដាក់និព្វានបានទេអត់សតតែធ្វើការងារទាំងអស់អាស្រ័យនេះបានយើងជាពុទ្ធបរិស័ទត្រូវសមាទាននឹងទទួលកាន់យកនៅបរតនៈត្រៃទាំង3គឺប្រពុទ្ធប្រធមប្រសងមកជាទីពឹងក្នុងចិត្តអត់មានយកអីខុសពីនឹងទេតាមបានទេខ្ញុំណាបណ្ដាអាត្មាពិនិត្យទៅឃើញហើយយកវាគុណតបរិស័ទហ្នឹង
បានសមាទានមកគេដូចមិនសមាទានពុទ្ធំធម្មសង្ឃំសន្តង្កាចាមិទុតិយំពេពុទ្ធំធម្មសង្ឃំសន្តង្កាចាមិតតិយំពេពុទ្ធំធម្មសង្ឃំសន្តង្កាចាមិបដញ្ញាតែខ្ញុំសូមយកពុទ្ធប្រធានប្រសង់ជាទីពឹងទីរលឹកជាគម្រប់ម្ដងផងណាទុតិយំពេជាគម្រប់ពីរដងផងតតិយំពេជាគម្រប់បីដងផងទោះមានហេតុការអ្វីកើតឡើងក៏ត្រូវតែនឹកក្នុងចិត្តទីពឹងចំពោះបរតនៈត្រៃទាំង៣មិនយករតនៈដទៃមកជាទីពឹងទេបើមើលទៅញោមញាតអត់មែនអញ្ចឹងទេឃើញតែមានភ័យអីនៅតបន់ឯណាអ្នកតាដងកោអ្នកតាភ្នំឯណាស៊ីមរៀបនិយាយទីឯណាអ្នកតាតំបងដែកបងជិះចោមឯហ្នឹងដែរវាខុសពោលទៅជាកុហកខ្លួនឯងអាហ្នឹងកុហកខ្លួនឯងឯងតែខ្ញុំមិនយករតនៈដតីក្រៅពីពុទ្ធប្រទេសប្រសងជាទីពឹងទីរលឹកទេដល់មានភ័យហ្នឹងក៏វែងចោលបាត់ទៅថាឯណាមកជួយអើហ្នឹងអត់ស្រួលកុហកខ្លួនឯងតែបានណាខ្ញុំណាបើចេះឈប់កុហកខ្លួនឯងឈប់កុហកដោយសាសនាដតីសាសនាព្រាហ្មណ៍សម័យពុទ្ធនឹងពួកជាដែលពួកសបិយបរពាជក់ពួកនេះក្រុនពួកអញ្ញៈដែលថៃគេមិនមែនជាអ្នកកាន់ពុទ្ធសាសនាទេប៉ុន្តែគេមានបញ្ញាសាសនាព្រាហ្មណ៍គេគោរពឯសូនរិយព្រំហ្នឹងដល់មកជួបនឹងព្រះសម្មាសម្ពុទ្ធស្ដាប់ធម៌ទៅពុទ្ធលោកសម្ដែងពីហេតុពីផលយល់ទេឲ្យប្រាប់ហេតុផលដល់យល់លោកគេស្ដាប់បានពីមុនមិនគេសង្ឃឹមនឹងព្រះអតិទេពទាំងអស់ហ្នឹងឯងដល់ពុទ្ធលោកបញ្ញាហេតុផលគេយល់យល់គេក៏វែងសាសនាលទ្ធិបកគេចោលព្រះឈប់ពឹងអីសូនរាយព្រះព្រំហ្នឹងហើយចាប់ពុទ្ធសម្ដែងធ្វើចាប់គេបញ្ចេញវាចាជាសញ្ញាថាបបិទ្ធប្រកោតដំណើចម្រើនធ្វើតែព្រះអង្គសម្ដែងនេះគឺថាច្បាស់លាស់ណាស់ហើយវាជាពុះស្ដាដោយអនេករបស់រាយាខ្ញុំព្រះអង្គស្ដាប់បានជ្រះថ្លាថាដូចជាគេទៀងរបស់ដែលផ្កាប់នោះឲ្យផ្ងាមាត់ឡើងលើដូចក្អមឆ្នាំងអីពីមុនផ្កាប់អញ្ចឹងភ្លៀងប្រមាណ100មេក៏អត់ចូលរួចដល់ឡើយដូចផ្ងាឲ្យមានទឹកភ្លៀងមកចូលក្នុងក្អមបាទស្ដាប់ធួបាទពុំនៅសោតទេដូចជាគេបើកគម្របដែលគេទៅក្របរបស់អីហ្នឹងទៅទៀងអង្គគម្របចេញឃើញរបស់ដែលគេក្របពីមុនមើលអត់ឃើញទេណាគេទៀងឧបមាពុំនៅសោតទេដូចជាគេប្រាប់ផ្លូវដល់មនុស្សដែលកំពុងទៅដើរវង្វេងទិសមិនដឹងឯណាជាងនេះត្បូងប្រាប់អីទៅស្គាល់ដឹងទិសជាជាងត្បូងឡើងពុំនៅសោតទេដូចជាគេអាចភ្លើងទៅបំភ្លឺក្នុងទីដែលងងឹតដើម្បីឲ្យមនុស្សដែលមានភ្នែកភ្លឺឃើញរូបក្នុងទីងងឹតបាទយ៉ាងណាមិញប្រកោតដំដែលចារានព្រះអង្គខ្ញុំក៏ច្បាស់លាស់យ៉ាងណាឯគ្មានអីស្រមាំងស្រមៃទៀតទេនឹងធម៌ដែលព្រះអង្គសម្ដែងប្រពៃទៀតចាំគេបដញ្ញាគេក៏វែងអាឡាទីចាស់ចោលដែលគេធ្លាប់យកបរតនៈត្រៃអីសូនរាយព្រំទីពឹងគេឈប់បដញ្ញាថាបោះពេលប្រកោតដំដែលចម្រើនខ្ញុំព្រះអង្គសូមដល់នៅប្រកោតដំដែលចម្រើនផងព្រះធ្វើផងប្រសងផងជាទីពឹងទីរឹកនេះគេបដញ្ញាជាបាសអស់ឲ្យបងសម្រាប់ដល់ជីវិតតាំងពីពេលនេះថ្ងៃនេះឯងតរៀងទៅរតនៈត្រៃច្បាស់លាស់ព្រោះគេចេះគេអត់ទៅទីពឹងឯណោះទៀតទេបើញោមញៀនមិនចឹងទេក៏តែខ្លួនឯងតើដល់ជົບក៏ខ្លួនឯងតែបានទេជົບក៏នេះគេពវរណាចំពោះព្រះសម្មាសម្ពុទ្ធរបស់ពេជ្រព្រះគោដំដែលចម្រើនតទៅមុខព្រះអង្គពុទ្ធដំណើរមកកាន់ភូមិកាន់ស្រុកនេះវិលានាគ្រាណាព្រះគោដំដែលចម្រើនរាប់អន្តរកូលអ្នកដទៃយ៉ាងណាក៏សមិនរាប់អន្តរកូលខ្ញុំយ៉ាងក៏យ៉ាងដូច្នេះសំគាល់ថាជាឧបាសកគេជប់រវល់នឹងអីហើយតាមបានញោមណាវាសង្ខានមកបានញោមក៏ហក់ខ្លួនឯងជប់ក៏អរិយមមនតិមេសរណងអញ្ញងពុទ្ធោមេធម្មោមេសង្ឃោមេ
វត្ថុដតីជាទីពឹងទីរលឹករបស់ខ្ញុំប្រកាសណាមិនមានឡើយមានតែប្រពុតប្រសាធ្វើប្រសាខ្ញុំចាស់ជាទីពឹងទីរលឹកបដញ្ញាថាអញ្ចឹងបានប្រយ័ត្នតកើតហេតុអីភ័យឡើងនេះអូព្រះអ្នកតាដងកើនោះឲ្យធូរឲ្យទៅលោកមកថាទៅតែអានឹងក៏ហក់ខ្លួនឯងទេបើតាមច្បាប់ពុទ្ធសាសនាថាដាច់ត្រៃសរណអ៊ំណាវាដាច់ការសំយោគប្រពុតប្រទើបប្រសងជាទីពឹងទីរលឹកហ្នឹងដាច់អស់តែបើយើងទីពឹងរតនៈដតីហ្នឹងហើយណែមួយសំបញ្ជារឿងនោះកុំកុហកខ្លួនឯងមួយកុំកុហកប្រពុតប្រទើបប្រសងមកទៀតណាកុហកទាំងពីរអាខ្លួនឯងក៏កុហកកុហកប្រពុតប្រទើបប្រសងក៏កុហកតែបានហ្នឹងកុហកទាំងពីរហើយប្រពុតនោះហាមមិនឲ្យយើងកុហកគេទៅកុហកប្រពុតនោះមិនគេទេអានេះគិតមែនតើខ្ញុំពីមុនខ្ញុំបានគិតដល់ហើយគិតឲ្យច្បាស់ដល់ពេលដល់បន្ទាប់មកទៀតនេះជាសិលសិលប្រាំមិញហ្នឹងតែខ្ញុំទៀតសមាទានសិលប្រាំហ្នឹងពពុទ្ធលោកសំដែងថាសិលប្រាំទុកដូចជាទូផែនដីមួយទាំងមូលហ៎អញ្ចឹងរួចមនុស្សទាំងអស់ត្រូវតែជើងជន់ជាប់ក្នុងផែនដីទើបទប់ខ្លួនរបស់ខ្លួនមិនឲ្យត្រេតត្រោតមិនឲ្យដួលមិនឲ្យឃ្លៀងខ្លួនរស័តទៅណាបានព្រោះជើងជន់ផែនដីពេលបើសិនណាយើងអត់មានសិលទេដូចជាជើងអត់បានជន់ផែនដីថាបានហើយវាត្រេតត្រោតវាឃ្លៀងខ្លួនរមៀលទៅបើតាលតោក្នុងអត្តន័យថាបើអត់សិលយើងប្រព្រឹត្តអំពើអាក្រក់ដោយកាយវាចាចាស់ហ្នឹងថាបានហើយវាត្រេតត្រោតអត់នឹងទេបើអញ្ចឹងលោកថាសិលនឹងជាគ្រឿងលម្អរបស់មនុស្សខាងដើមដំបូងទៀតអស់ហើយលោកទុកជាម្ដាយរបស់ធ្វើអកល្យានធ្វើទាំងអស់ប្រមុខរបស់ធ្វើទាំងអស់បើអញ្ចឹងត្រូវឲ្យបរិស័ទនឹងថែរក្សាជំរះសិលឲ្យស្អាតសិល5សិល5នឹងយើងសិក្សាទៅឃើញថាជាសិទ្ធិរបស់មនុស្សសិទ្ធិគឺការគោរពដល់មនុស្សជីវិតជុំវិញខ្លួនមិនអោយជីវិតជុំវិញខ្លួនបានទទួលប៉ះពាល់អីសេចក្តីអំពីសេចក្តីអាក្រក់ដោយកាយដោយវាចារបស់យើងទៅលើជីវិតជុំវិញខ្លួនទេអានេះឈ្មោះថាគោរពសិទ្ធិមនុស្សហើយបើយើងអត់មានសិល5ទេគឺប្រកាសជាប៉ះពាល់ទៅលើជីវិតជុំវិញខ្លួនអត់មានសិល5ត្រូវការសម្លាប់គេស្ដាប់គេជីវិតខាងក្រៅហើយអត់ត្រូវការលួចសម្បត្តិត្រប់គេគឺសម្បត្តិត្រប់អ្នកក្រៅហើយអត់ត្រូវការទៅរំលោភបៀតបៀនប្តីប្រពន្ធគេគឺមនុស្សខាងក្រៅហើយកុហកពុទ្ធោបោកប្រាស់គេក៏ប៉ះខាងក្រៅហើយដូចញោមកុហកប្រពុតប្រទះប្រសងអញ្ចឹងមិនលេងទេណាហៀងកុហកដល់ប្រតនត្រៃពេកអាត្មាអាត្មាស្ញាញោមហ្នឹងហៀងកុហកប្រតនត្រៃអើបងចាំដឹងណាឈប់កុហកអានេះអញ្ចឹងរួយដូចជាពាក្យកុហកពុទ្ធោគេណាសិក្ខាបទទី4ហាមិនឲ្យពូពោកអឲ្យគេខូចត្រកខូចសម្បត្តិខូចប្រយោជន៍ដតីរបស់ផងគេឬពុំស្អាតឲ្យគេមានគ្រោះថ្នាក់ដល់រូបរាងកាយរបស់គេដោយសារពាក្យមិនពិតរបស់យើងរួចទី5ឲ្យជៀសវាងការផឹកស្រាគ្រឿងស្វឹងគ្រឿងញៀនអានេះចាអានេះគេហៅនិច្ចសិលសិល5បញ្ញសិលឬក៏ហៅបូរាណសិលវាមានយូរណាស់មកកាលណាបើមនុស្សទាំងអស់បានសាសនឹងទេប្រកាសជាប៉ះពាល់ហើយមិនគោរពសិទ្ធិមនុស្សជីវិតជំនាញខ្លួនយល់ទេយល់ណាដែលពិភពលោកសព្វថ្ងៃនៅបាជិមប្រទេសក្តីគេតែងតែបួងសួងបន់ស្រន់សុំឲ្យព្រះជាម្ចាស់ក្នុងសាសនាគេនោះមកសាងសន្តិភាពឲ្យសង្គមមនុស្សឲ្យព្រះមកធ្វើសន្តិភាពឲ្យមនុស្សតែសម្រាប់ពុទ្ធសាសនាបដិសេធថាអត់បានប្រយោជន៍អីទេគ
្មានណាមកសាងសន្តិភាពឲ្យមនុស្សបានទេមានតែមនុស្សទេដែលសាងសន្តិភាពបានហេតុផលនៃសន្តិភាពដូចថាចង់ឲ្យសង្គមសន្តិភាពត្រូវតែមនុស្សសន្តិភាពមុនណាពេលមនុស្សសន្តិភាពទៅបានទៅមនុស្សមានសិលគេទេណាអញ្ចឹងណាបើយើងមិនមានសិលធ្វើម៉េចកាយវាចារបស់ខ្លួនស្ងប់នឹងអត់ទេតែមានសិលនឹងវាស្ងប់ហើយតែយើងស្ងប់ហើយយើងមិនធ្វើអីឲ្យសង្គមនឹងកក្រើករំពើយើងបែរទៅកាប់សម្លាប់លួចប្លន់ណាណាតែសារសិលណាអាយតោះលោកប្រពន្ធលោកសំដែងហើយគាត់អ្វីទាំងអស់ដែលធ្វើបងប្រពន្ធលោកសំដែងសត្វតិកតងនឹងហេតុផលអ្វីដែលមិនមានហេតុផលពុទ្ធសាសនាអត់ទទួលយកទេសត្វតែក្រណជំនឿគ្មានប្រយោជន៍អីទេវិជឿបែបនោះសម្រាប់តែមនុស្សអត់បញ្ញាមនុស្សល្ងង់ទេមនុស្សគេមានបញ្ញាគេជឿហេតុផលដែរប្រអ្វីនៅលើពិភពលោកសត្វតែមានហេតុបានមានផលនេះសម្រាប់ពុទ្ធប្រពន្ធលោកសំដែងដល់ញោមញាតគិតមើលរុក្ខជាតិដើមឈើញោមឃើញផ្លែដូងផ្លែស្វាយផ្លែត្នោតផ្លែក្រូចអូឡឹកអីជាដើមអាហ្នឹងជាផលវាផលនោះវាកើតពីហេតុសូត្រហេតុអីគឺដើមបើវាមានដើមដូងបើវាមានដើមស្វាយបើវាមានដើមក្រូចមានផ្លែក្រូចពីណាអាហ្នឹងពុទ្ធលោកសំដែងចាវាហេតុផលចាសំបីតាពូយើងមនុស្សហ្នឹងក៏ហេតុផលដែរបើយើងអត់ដែរបានគិតយើងមកបើមានហេតុអ្នកណាជាហេតុជាដូនជាតាយើងជាហេតុបានមកលោកពុកនេះម្ដាយយើងជាផលលោកពុកនេះម្ដាយដែរជាផលនោះក៏ត្រឡប់ទៅជាហេតុវិញបានមកយើងកូនស្រីប្រុសកើតជាផលយើងកូនស្រីប្រុសកើតដែរជាផលត្រឡប់ទៅជាហេតុវិញបានកូនយើងនឹងជាផលណាអាកូនជាផលត្រឡប់ហើយបានចៅទៅទៀតនេះហេតុផលឯងបងចាញ់ខ្ញុំបើវាមិនមានបើវាមានម៉ែឪក៏វាមានយើងបើវាមានយើងក៏វាមានកូនអីហេតុផលខ្ញុំតែបានគិតទៅពីមុនមកអត់អត់បានគិតទេតាំងណែបញ្ញល់មិនបាច់ចាំគិតទេប្រាប់ឲ្យយល់តែម្ដងបាទអានេះនិយាយពីហេតុផលនោះពុទ្ធសាសនាជាសាសនាដែលជឿហេតុនិងផលគឺកម្មផលនឹងឯងបើនឹងសុំឲ្យយើងញាតជ្រាបអញ្ចឹងឈប់ឈប់ទៅកុហកពុទ្ធទៀតណាបានណាកុហកពុទ្ធបាទណាណាបើយើងញោមទៅហ៊ានដល់កុហកពុទ្ធទៀតមិនតូចទេបាទអើបើបិមុនថាមិនដឹងណាបានណាខ្ញុំណាឥឡូវដឹងហើយបងអូចាញោមគិតមកឥឡូវក្នុងគ្រួសាររបស់យើងមានប្តីយើងខ្លួនយើងកូនយើងចុះបើខ្លួនយើងមានសិលទាំងអស់គ្នា5ទាំងនេះសន្តិភាពហើយប្តីក៏សន្តិភាពប្រពន្ធក៏សន្តិភាពកូនយើងក៏សន្តិភាពក្នុងគ្រួសារយើងសុខសន្តិភាពស្ងប់ស្ងៀមមានសេចក្តីទុកពីណាក្នុងកើតឡើងចុះបើគ្រួសាររបស់មនុស្សនៅក្នុងភូមិមួយនៅគេសន្តិភាពអោភូមិនោះសន្តិភាពហើយក្នុងស្រុកមួយក្នុងខេត្តមួយឃុំមួយអាសន្តិភាពទាំងអស់ក្នុងប្រទេសមួយសន្តិភាពក្នុងពិភពលោកក៏សន្តិភាពព្រោះតែមនុស្សហ្នឹងឯងអត់មានអីខុសពីមនុស្សទេបានជាធ្វើដល់ព្រះអង្គលោកត្រង់សំដែងនេះមានសិលសមាធិបញ្ញាសិលលំអខាងដើមមុនដំបូងគេអស់សម្អាតកិលេសក្រោតក្រៀតកិលេសកាយវាចាសមាធិសម្អាតចិត្តលំអកណ្ដាលបញ្ញាសពធ្វើឲ្យកើតមានបញ្ញាយល់ដឹងខុសត្រូវគេថាលំអខាងចុងលំអពុទ្ធសាសនាមាន3យ៉ាងលំអខាងដើមគឺសិលអកណ្ដាលគឺសមាធិលំអខាងចុងគឺបញ្ញាសិលសមាធិបញ្ញាមិនជាធ្វើសម្រាប់បន់ស្រន់បួងសួងទេធ្វើសម្រាប់ឲ្យធ្វើអប់រំកាយវាចាស់ចាស់ទេណាបានទេញោមណាបានអាត្មាវានឹកឃើញមិនអស់ចាស់ពីញោមហៀងកុហកប្រពន្ធហ្នឹងណាហៀងកុហកប្រពន្ធមិនតូចទេណាញោមណាអ
អញ្ចឹងសុំឲ្យឈប់ណាញោមណាអានេះច្បាស់ណាស់អូបើចាំប៉ុណ្ណឹងចឹងការបញ្យល់អំពីសារណគមនិងសិលណាញោមណាប៉ុណ្ណឹងឥឡូវតទៅនឹងជូនពរដល់ញោមញាតិគ្រប់គ្នាទាំងអស់ពរដែលត្រូវជូនខាងដើមនេះសម្ដែងអំពីជាយបរិទ្ធព្រះសម្មាសម្ពុទ្ធសម្ដែងផ្ទាល់ហើយជាយបរិទ្ធនិយាយពីព្រះបរិទ្ធដែលផ្ដល់ជោគជ័យសេរីសុខស្ដីជំនះដល់គ្រួសារញោមញាតិទាំងអស់ហ្នឹងមិនឲ្យជួបនឹងសេចក្តីក្រសេចក្តីរងំក្លៅអីទាំងអស់ឲ្យកើតមាននេះជាយបរិទ្ធក្នុងជាយបរិទ្ធនេះញោមស្ដាប់ទៅមិនលឺតកើតពីកាយវាចាចិត្តអត់ទាំងអស់ហើយចាំស្ដាប់ណាញោមណាពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជាអ្នកខត្រឹកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុនរះល្អជាគណៈល្អជាយាមល្អទៀនដែលបុគ្គលបានបូជាហើយដល់ព្រះមច្ឆារីបុគ្គលទាំងឡាយក្នុងពេលនោះឈ្មោះថាជាគ្រឿងបូជាល្អក្នុងថ្ងៃនោះកាយកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនវិជ័យកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនមនោកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនកណានទៅពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តក្នុងពេលនោះឈ្មោះថាឈ្មោះថានឹងនាំនៅមកសេចក្តីសុខចម្រើននាំមកប្រយោជន៍ដល់ញោមញាតិទាំងឡាយដែលបានប្រព្រឹត្តនៅកាយកម្មវិជ័យកម្មមនោកម្មទាំងអស់ហ្នឹងផងប្រពន្ធលោកសំដែងអញ្ចឹងប្រាប់យើងធ្វើការដោយកាយដោយវាចាចិត្តល្អបានសេចក្តីសុខសួស្តីសេរីមានគាត់ចំណេះវិជ្ជាត្រឹមមកទៅពីខ្លួនយើងដែរការពឹងគេអត់ប្រយោជន៍តែពឹងកាយវាចាចិត្តរបស់ខ្លួនយើងស្អាតបានញោមបានបញ្ញត្តិឬក៏ហកប្រពន្ធតទៅទៀតតាមបានណាអរតនៈឯណាមួយក្នុងលោកមានច្រើនបែបច្រើនយ៉ាងរតនៈទាំងនោះពុំស្មើនឹងពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈឡើយព្រោះហេតុនោះសំសេរីសុស្ដីទាំងឡាយកើតមានដល់អ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នា